នមស្ការសំលឹកកំបងអាញ្ជលីនមស្ការទីដៃចម្ពោះប្រចាំបីនៅត្រៃរតដោយសក្តិក្រុកក្តីកក្រែនកំបងកំពូជាបន្តទៅទៀតនេះខ្ញុំប្រកាសរណានឹងបានលើកនៅវិជាដាក់ជាបន្តទៅទៀតឈ្មោះថាអបណ្ណកៈជាដាក់នៅក្នុងអតីតកាលព្រះបាទព្រហ្មទត្តក្រុងរាជសម្បត្តិនគរពារាណសី នេះដែរកសិរដ្ឋក្នុងកណ្ដោះព្រះបរមពុរិស័ទ តែតែមានការទៅជួញរទេសនៅកន្លែងនគរពារាណសីត្រឡប់ទៅនគរផ្សេងទៀតទាំងទៅនៅក្នុងកណ្ដោះមានឈ្មោះរទេសម្នាក់ទៀតដែលជាបុគ្គលល្ងង់មិនសូវឆ្លាតអាប់អែតប្រាជ្ញាមិនឆ្លៀសក្នុងអបាយនៅក្នុងស្រុកតែព្រះបរមពុរិស័ទ ព្រះអង្គអាស្រ័យនៅនឹងគឺមានឈ្មោះរទេសទៅដល់1000ខាងព្រះបរមពុរិស័ទឈ្មោះរទេស500នៅខាងបរិសម្ភនៈទៀតដែលជាអ្នកមិនសម្បូរបញ្ញានឹង500ក្នុងការនោះឈ្មោះរទេសទាំង1000ដែលមានព្រះបរមពុរិស័ទមានបរិសម្ភនៈនឹងគឺទៀបនឹងចេញដំណើរទៅកាន់ផ្លូវឆ្ងាយ ព្រះបរមពុរិស័ទក៏បានគិតថាបើសិនជាយើងទៅជាមួយគ្នារួមគ្នាគ្នាច្រើនរទេស1000ពិបាកក្នុងការធ្វើដំណើរត្រូវការស្មៅគូត្រូវការប្រើប្រាស់ទឹកឬក៏ការបរិភោគតាមផ្លូវអីក៏លំបាកអញ្ចឹងក៏ចែកជាពីរក្រុម100 500 ដើម្បី ធ្វើដំណើរទៅជួញនៅស្រុកផ្សេងៗហើយការលក់ដូរហ្នឹងក៏ឆាប់បានត្រឡប់មកវិញចឹងទៅនៅក្នុងការនោះព្រះបរមពុរិស័ទព្រះអង្គចូលទៅប្រឹក្សាជាមួយនឹងឈ្មោះរទេសមកក្រុមផ្សេងទៀតហ្នឹងថាយើងចែកគ្នាជាពីរក្រុមតើអ្នកទៅមុនឬក៏ខ្ញុំទៅមុនឈ្មោះរទេសដែរ អបអត្តប្រញ្ញាມັນជាឆ្លាតគិតថាធម្មតាអ្នកដែលទៅមុនធម្មតាអ្នកដែលទៅមុនហ្នឹងរមែងបានអានិសង្ខច្រើនណាដោយការទៅហ្នឹងគឺគូទាំងឡាយហ្នឹងនឹងបានទំពាស៊ីនៅស្មៅដែលគូដតីមិនទាន់បានស៊ីបន្លែផ្លែឈើទាំងឡាយហ្នឹងក៏សម្បូរអ្នកដតីមិនទាន់ទៅដល់ចឹងទៅ ទឹកទាំងឡាយហ្នឹងក៏សម្បូរអ្នកដតីមិនទាន់បានប្រើប្រាស់ចឹងទៅអញ្ចឹងឈ្មោះរទេសដែលជាអ្នកមិនសម្បូរបញ្ញាហ្នឹងគិតថាត្រូវទៅមុនណាកាលណាទៅមុនទៅលក់របស់របរក្នុងរទេសហ្នឹងក៏ឆាប់ដាច់ទៅទៀតប្រាប់ទៅថាអ្នកសម្លាញ់ខ្ញុំទៅមុនព្រះបរមពុរិស័ទឃើញការទៅតាមក្រោយក៏មានអានិសង្ស ការគិតរបស់ព្រះបរមពុរិស័ទហ្នឹងគិតថាបើសិនជាជនទាំងនោះទៅមុនទៅធ្វើផ្លូវដែលពំរាបស្មើហ្នឹងឲ្យរៀបស្មើការបរទេសទៅវាផ្លូវហ្នឹងវាសឹកផ្លូវហ្នឹងវារដេបរដប់អីរទេស 500 បទៅវាគង់តែផ្លូវហ្នឹងវាសឹកវារៀបស្មើបរក្រោយវាស្រួលបរហើយមនុស្សទាំងឡាយដែលទៅមុនចឹងទៅក៏គោហ្នឹងវាស៊ីស្មើចាស់ចាស់អស់ កណាកូនស៊ីស្មៅចាស់ចាស់អស់ចឹងទៅស្មៅខ្ចីក៏គង់តែដោះឡើងបានប្រយោជន៍ដល់គោទាំងឡាយស៊ីស្មៅខ្ចីបៃតងការបពុះឈ្មោះរទេសទៅមុន 500 ហ្នឹងទៅច្បាស់ជាទៅជីកដងប្រើប្រាស់កន្លែងដែលអត់ទឹកប្រើប្រាស់អញ្ចឹងពួកឈ្មោះរទេសដែលទៅតាមក្រោយហ្នឹងមិនលំបាកដែរការប្រើប្រាស់ទឹកទេអញ្ចឹងទៅក៏ព្រះបរមពុរិស័ទលោក គិតឃើញប្រយោជន៍ផ្សេងចឹងទៅឈ្មោះរទេសនោះក៏គិតឃើញប្រយោជន៍ផ្សេងចឹងទៅថាសម្លាញ់ឯងទៅមុនក៏ទៅចុះខ្ញុំទៅតាមក្រោយឈ្មោះរទេសដែលល្ងង់ខ្លៅមិនសម្បូរបញ្ញាទៅទួពាក្យថាអើយើងនឹងទៅរៀបចំ
phụ đầm nà chanh chạm bì nà cô bì riêng nà xây tới từ phlâu con ta rạ. Để chú mô thà phlâu con ta rạ nâng cư chìa phlâu đà lùm bạ, phlâu phụ đầm nà chẳng ngái đà lục chạy chìa pram con ta rạ đà cháu bù. Cả thà phụ đầm nà tới phlâu chẳng ngái nâng miên cháu bùn chạm sẽ tiệm phlâu ấy nâng cư chạp tục cho chìa phlâu con ta rạ đà. Mô tiết phlâu con ta rạ đà sát xa hà đà phơi đập nà tới miền bắc bộ mà rắc miền bắc bộ kha bắc bộ ấy đang chăm về bờ hà đang có chìa phơi con ta đã mỗi tiết chìa phơi con ta đã đây mình miền tắc mình sầm bộ tắc nè để phơi đập nà tới phơi chữ ngã để bờ bạ con cá xoay đầu tắc có chìa một thay chìa phơi con ta đã đây để phơi con ta đã mỗi tiết cứ miền bắc bộ ạ mà nô nơi tạm phơi chạm thử ba bể sập cục bẹp vàng trong cái đó cứ chỉ phơi con ta ra đây mình sầm bùa hà cái nào thử đầm đà tới cứ khắc hạt sập cục bẹp vàng trắng phơi con ta ra từng pram nó cứ con ta ra nằm mũi để thử đầm đà tới có chập tục thì chỉ con ta ra đây nước nong cái nó chỉ mũi rồi tê để mình sầm bùa ba nhà nó thử đầm đà tới phơi chạm phơi con ta ra để miền mình ạ mình nụ nới nâng mình sầm bùa tật nơi bề đây bộ phụ chư muôn rồi tê nâng bò rồi tê tê đà bẹ cần đà phơi nơi phơi còn ta đã nâng bộ phụ ạ mà nô huông hay bộ phụ ạ mà nô nóc bàn prai khluôn chia mà nô đi mật khluôn chia mà nô càn nơi cả bột tôm cả chục cả bò chi lười chiên hai miền bộ phụ ạ mà nô đập pin nhẹ bị cào chân tay khôn đặt tật sợ nâng anh có phải là phụ phải là ấy chân ta sầm đai nhà ca đã tha hàng mộc nâng sầm bầu tật miền smile miền ấy chân tây nè pe đai bộ phụ ạ mà nô nâng prai cả là chi mà nô hai chi lời diên tội bò mà bị tra từ chư môi nâng bộ phụ chư môi rồi tê đại là ngốc nâng có bàn práp tới thanh nhẹ tầng lai ơi thôi đầm đà tới nà bộ phụ chư môi rồi tê đại mình chát mình sầm ô bảy nhá, práp thái dương thưa đầm na tới chuôn đô lụa tùm đinh xem xen nơi hàng mộc lợi nó và phụ ạ mà nô xua tiết thanh nhẹ thằng lái đặc ấy tràn mà lẽ và phụ chúa nhà tế nâng práp tha miền biển phong miền bờ thật tơi lụa đô phong miền tật miền ấy chân tơi và phụ ạ mà nô thằng lái nâng práp thanh nhẹ thằng lái châu chạ tật chào tư dược nơi đó bỏ tràn từ chỉ mùi vị thâm môn làm bại rồi từ nơi hàng mộc nó sầm bố tật sầm bố ấy mình khắp thế nè tầng lại cho mực nhom này để miền khôn tật tật đời tật miền phụ và lại nâng cứ mình khắp thế sầm bố nhom cạn cả chục bò để phụ ấy nâng sầm bố na nơi hàng mộc nâng nè tầng lại còn làm bại đặt nơi tật nơi ấy nâng vì làm bại phơi ở dưới không cả phơi đầm nà nâng bình ឈ្មោះរទេះដែលជាអ្នកមិនឆ្លាតមិនឆ្លៀសហ្នឹងការស្ដាប់ពពួកអមនុស្សពូអញ្ចឹងទៅគិតថាអូត្រូវមែនកាលណាបើយើងដឹកនៅរបស់ធម៌មានទឹកមានអីអញ្ចឹងវាលំបាកធ្វើដំណើរហើយខាងមុខវាសម្បូរទឹកសម្បូរអីមើលគាត់ប្រឡាក់ភក់ផងប្រឡាក់ទឹកផងអញ្ចឹងវាលំបាកយើណាអញ្ចឹងចាក់ប្រាប់ពពួកអ្នករទេះទាំងឡាយដែលរួមដំណើរនឹងចាក់ទឹកចោលទៅអ្នកនាំគ្នាចាក់ទឹកចោលណាពពួកឈ្មោះរទេះទាំងនោះក៏នាំគ្នាចាក់ទឹកចោលអញ្ចឹងបរទេះទៅដល់ពេលបរទេះទៅសំបីតែចំហាយតិចនឹងក៏វាអត់មានណាសំបីតែទឹកនឹងក៏វាអត់មានព្រោះយៈនឹងធ្វើដំណើរទៅបាត់ទៅក៏បាត់ខ្លួនទៅកាន់នគរយៈវិញទៅពពួកឈ្មោះរទេះទាំង500នឹងត្រូវសក្តីលំបាកក្របសង្កត់បរទេសទៅរហូតដល់ថ្ងៃទៀបលិចហ្នឹងគឺអត់មានទឹកសម្រាប់ប្រើប្រាស់សម្រាប់ឲ្យគូសម្រាប់ផឹកសម្រាប់ធ្វើភ័ត្រអីហ្នឹងក៏លំបាកនាំគ្នានឹងអស់កម្លាំងនាំគ្នាដាក់រទេស500ហ្នឹងដេកនៅជាផ្លូវហ្នឹងក៏មិនបានយកចិត្តទុកដាក់ការពារថែរក្សាឯដែរព្រោះម្នាក់ៗអស់កម្លាំងហេវហត់អត់មានទឹកបរិភោគគ្រប់គ្រាន់ទាំងសត្វពាហនៈគោដែលជាអ្នកអូររទេសហ្នឹងក៏អត់មានបានទឹកផឹកអីគ្រប់គ្រាន់ចឹងទៅនៅពេលដែលឈ្មោះរទេសនឹងនាំគ្នាដេកក្នុងផ្លូវកន្តារៈ
đài khóa nơi sư biên bình biên phát ấy cực kron tới có ọc cầm lăng khăn nông ca riêng trầy khăn lòng tới bộ bộ dịa thằng lại chênh mọc pin nạc cơ dịa nâng nòm khí nha si cô thằng lại mà nốt thằng lại nâng ọc tèng pram rồi nha nâng sao ta chăng cô khí nha chân tới nơi ta chăng nơi ta rất tế chào chân tới hai tự bạc chân tới cao một tiết đò ca cần lạc khai bảo màn chìa cần lạc khai bộ bộ chmu nhu lực tế pram rồi tiết đại chìa chmu nhu lực tế là bỏ bẻ bồm bồ thị sẵn cật hà chmu nhu lực tế môn tư cần lạc khai nâng chế bạc chế tư phót plâu nâng bàn lụa đôi là môm tà lọc màu bên hai chẳng dương nâng thư đậm nà tư lụa đô tư chuông đô nâng bà đô bà bồm bồ thị sát bạp bà chùm bạp nẹ đại thư đậm nà rùm chung mươi khluôn nâng thà bê đại dương thư đậm nà tư chế bạc chia tất cản plâu con ta ra ấy nẹ tăng lái châu công bò rì phô plai chơ slắc chơ để miên chết bô lây môn nâng bò rì phô ấy trời xuống nhóm chậm này tất tất lái nẹ tăng lái nâng đạo ở bênh bênh biêng chân tay đặc tay công chạy cho xong bây tầm tụ đầy bà đàm rôm bô rì sát môn nâng chênh đùm nà tới nâng ai ở vạt đó bà bụ chung môn rô tê tăng lái đại chìa con chai nâng bộ chúng mới được tiếng lái sẽ đáp đẹp và rộng bộ để sát vừa đậm nà tới từ đó phải còn ta đã nóng ca nó dẹn nóng có bàn để mất khuôn mà tiết để mất khuôn chia mà nô tương lai để tâm đại rọt miền bộ dẹn chị ạ mà nô đọc bì nẹ hai hòm bị cao chân tới đây can bà ca chụp ca ổ bol can cả áo chụp tầm bia xu tầm bia xì miền khuôn và lại đại tắc đại phụ chân tới bộ bạp ព្រះបរមពុរិស័ទមកបច្ច្រាស់គ្នាថាអូលោកអញ្ជើញទៅណាព្រះបរមពុរិស័ទថាខ្ញុំធ្វើដំណើរទៅជួញនៅលក់ដូរនៅទំនិញនៅក្នុងស្រុកឯខាងមុខឯណោះអញ្ចឹងពួកយៈនោះក៏បានប្រាប់ព្រះបរមពុរិស័ទថាអ្នកកុំលំបាកដោយការដឹកនៅរបស់ធ្មន់អីទឹកទាំងឡាយអ្នកចូលចាក់ចោលទៅស្បៀងទាំងឡាយជាអ្នករបស់ចោលទៅនៅខាងមុខនឹងអត់ខ្វះ ស្បៀងអត់ខ្វះទឹកចំណីអាហារបរិភោគអីគោទាំងឡាយក៏សម្បូរអ្នកទាំងឡាយមើលខ្ញុំមកពីខាងមុខក៏តែទឹកជោគភ្លៀងនៅកំសម្បូរស្មៅបៃតងនោះមិនខ្វះទេនៅពេលនោះពពួកបរិវាររបស់ព្រះបរមពុរិស័ទឬពពួកអមនុស្សទាំងឡាយពោអញ្ចឹងក៏ចូលទៅរកព្រះបរមពុរិស័ទសួរថា បបិទលោកម្ចាស់តែយើងត្រូវចាក់ទឹកចោលឬក៏ត្រូវយកទៅតាមព្រោះថាពពួកមនុស្សទាំងឡាយគេប្រាប់ថានៅខាងមុខសម្បូរណាមិនខ្វះអីទេបើយើងយកទៅវាធ្ងន់ធ្វើឲ្យយឺតក្នុងការធ្វើដំណើរឲ្យសពគ្រប់បែបយ៉ាងព្រះបរមពុរិស័ទបានពោហាមថាអ្នកទាំងឡាយកុំជឿពពួកមនុស្សមួយក្រុមនេះអីណាអ្នកទាំងឡាយមានមើលទេថាមនុស្សមួយក្រុមហ្នឹងគឺជាអមនុស្ស ណាសំបីស្មោលនឹងក៏អត់មានដែរព្រះបរមពុរិស័ទប៉កែមើលណាមើលទៅដឹងថាអត់ស្មោលអញ្ចឹងច្បាស់ជាមិនមែនជាមនុស្សដែរសំបីភ្នែកនឹងមិនព្រិចណាមិនប្រព្រឹត្តហើយភ្នែកនឹងក៏ហោមទៅទៀតហ្នឹងប្រកាសជាយៈប្រកាសឲ្យមិនមែនជាមនុស្សឯធម្មតាទេអញ្ចឹងពពួកយៈមកហ្នឹងមិនមែនបំណងល្អទេច្បាស់ជាមកដើម្បីបំណងចង់ទំពាស៊ីពួកយើងទាំងឡាយអ្នកទាំងឡាយកុំចេះតែជឿពាក្យអ្នកដទៃឡើយ ព្រះបរមពុរិស័ទនឹងបានទូមានពពួកនាយឈ្មោះរទេសដែលទៅជាមួយនឹងថាបើសិនជាខាងមុខនឹងភ្លៀងមែនអ្នកទាំងឡាយណាដឹងទេថាមានអីកើតឡើងថាមានខ្យល់ត្រជាក់នឹងចម្ងាយប៉ុន្មានជនទាំងឡាយឆ្លើយថាបើកាលបើមេឃភ្លៀងធ្លាក់ខ្យល់ត្រជាក់នឹងជះចំហាយមកយូរប៉ុន្តែឥឡូវនេះវាអត់មានខ្យល់ត្រជាក់ព្រះបរមពុរិស័ទសួរថាឥឡូវនេះ ខ្យល់ត្រជាក់នោះមកប៉ះរាងកាយរបស់អ្នកទាំងឡាយដែរឬមនុស្សទាំងឡាយឆ្លើយថាបបិទ្ធលោកម្ចាស់តែម្នាក់ក៏មិនមានដែរព្រះបរមពុរិស័ទសួរពពួកឈ្មោះរទេសនឹងទៅទៀតថាបើសិនជានៅខាងមុខមានភ្លៀងមែនធម្មតាដុំពពកខ្មៅរមែងប្រកាសក្នុងប្រមាណទីចម្ងាយប្រមាណពពួកមនុស្សទាំងឡាយនឹងឆ្លើយប្រាប់ព្រះបរមពុរិស័ទថាបបិទ្ធ លោកម្ចាស់ដែលចម្រើនបើសិនជាខាងមុខនឹងភ្លៀងមែនមានពពកខ្មៅណានៅទីប្រមាណ3យោជន៍នៅខាងមុខចឹងព្រះបរមពុរិស័ទសួរថាអ្នកទាំងឡាយមានឃើញពពកខ្មៅហើយឬនៅ
ដែលបញ្ជាក់ថាមេឃភ្លៀងឬពពួកមនុស្សទាំងឡាយឆ្លើយប្រាប់ព្រះបរមពុរិស័ទថាអត់មានទេលោកម្ចាស់បានព្រះបរមពុរិស័ទសួរទៅទៀតថាបើសិនជាមេឃខាងមុខភ្លៀងមែនធម្មតាផ្លេកបន្ទោលប្រកាសក្នុងទីប្រមាណពពួកមនុស្សទាំងឡាយឆ្លើយប្រាប់ព្រះបរមពុរិស័ទថាបើសិនជាខាងមុខភ្លៀងមែន ផ្លេកបន្ទុលនឹងចម្ងាយប្រមាណជា4ដែលប្រាំយោជន៍ហើយព្រះបរមពុរិស័ទសួរថាអ្នកទាំងឡាយមានឃើញផ្លេកបន្ទុលខ្លះទេមនុស្សទាំងឡាយឆ្លើយថាបើពិតលោកម្ចាស់អត់បានឃើញទេហើយព្រះបរមពុរិស័ទសួរទៅទៀតថាបើសិនជាមេឃខាងមុខភ្លៀងមែនធម្មតាសម្លេងផ្គរក្នុងទីប្រមាណចម្ងាយប្រមាណអ្នកទាំងឡាយដឹងទេ ពពួកមនុស្សនឹងឆ្លើយថាបើពិតលោកម្ចាស់ដែលចម្រើនបើសិនជាខាងមុខមានភ្លៀងមែនផ្គរសម្លេងផ្គរនឹងចម្ងាយមកយោជទៅពីយោជព្រះបរមពុរិស័ទសួរថាអ្នកទាំងឡាយមានឮសម្លេងផ្គរខ្លះទេមនុស្សទាំងឡាយឆ្លើយថាបើពិតលោកម្ចាស់ខ្ញុំមិនមានឮផ្គរអីទេបានព្រះបរមពុរិស័ទក៏អង្គសួរថាអ្នកទាំងឡាយដឹងថាមនុស្សនេះជាអ្នកណាពពួក កូនចៅដែលមកជាមួយព្រះបរមពុរិស័ទនឹងឆ្លើយថាខ្ញុំព្រះអង្គអត់ដឹងទេព្រះបរមពុរិស័ទឆ្លើយថាអ្នកទាំងឡាយដឹងទេពពួកនេះគឺជាពពួកយៈពិតប្រកបណាស់ព្រោះហេតុអីព្រោះនៅពេលដែលមកនឹងភ្នែកក៏មិនប្រព្រឹត្តណាភ្នែកក៏ហោមស្មោនឹងក៏មិនប្រកបអញ្ចឹងឈ្មោះរទេះមុនដែលធ្វើដំណើរទៅ 5រយនឹងតាមផ្លូវនឹងច្បាស់ជាត្រូវយកនឹងចាប់ស៊ីខ្ទេចមិនខានទេអ្នកទាំងឡាយកុំជឿពាក្យរបស់មនុស្សទាំងប្រមាណនេះអីច្បាស់ជាអមនុស្សមករៀបចំដើម្បីធ្វើបាបអ្នកទាំងឡាយហើយអញ្ចឹងទៅក៏ពពួកឈ្មោះរទេះទាំងនោះជឿស្ដាប់ពាក្យព្រះបរមពុរិស័ទហ្នឹងទឹកនឹងក៏មិនចាក់ចោលស្មៅស្បៀងនឹងក៏មិនបោះចោលសុកចិត្តធ្វើដំណើរទៅយឺតក៏ពិតមែនប៉ុន្តែមានស្បៀងអីគ្រប់គ្រាន់ តាដល់ផ្លូវកន្តារៈនឹងឃើញពស់ឆ្អឹងរបស់ពពួកនេឈ្មោះរទេះ500នឹងរាយប៉ាយនៅរទេះនឹងទៅនៅតែរទេះនឹងឃើញឆ្អឹងមនុស្សឆ្អឹងគោនឹងយកចាប់ស៊ីអស់អត់មានសល់ព្រះបរមពុរិស័ទគាត់ថាឈ្មោះរទេះទៅមុនច្បាស់ជាល្ងងអត់ឆ្លាតជឿទៅតាមពាក្យរបស់យក្សទាំងឡាយហ្នឹងឥឡូវអន្តរាយមានដល់ខ្លួនឥឡូវពួកយើងទាំងឡាយក៏មានសេចក្តីទ្វេសប្រហែសឡើយ ព្រះបរមពុរិស័ទឲ្យពពួកមនុស្សទាំងឡាយដែលជាឈ្មោះនឹងរៀបរទេះនឹងជាកង់ជារង្វង់បត្យសិនចឹងទៅអ្នកដែលមានកម្លាំងខ្សោយនៅខាងក្នុងអ្នកដែលមានកម្លាំងខ្លាំងនៅខាងក្រៅរៀបចំដុតភ្លើងជុំវិញមានកាន់អាវុធអីសម្រាប់ត្រៀមអីចឹងទៅហើយដាក់វេនគ្នាសម្រាប់ទៅទៀតមនុស្សប្រមាណអ្នកសម្រាប់ពីយាម ប៉ុន្តែមនុស្សប្រមាណអ្នកសម្រាប់ពីយាមប៉ុន្តែយាមប៉ុន្តែនឹងចែកវេនគ្នាចឹងទៅហើយក៏បាននាំគ្នាសម្រាប់ទៅតាមវេនរៀងរៀងខ្លួនដល់ពេលយប់រាត្រីស្ងាត់ពពួកអមនុស្សនឹងចេញមកពពួកយក្សនឹងបំណងនឹងមករកស៊ីពពួកឈ្មោះរទេះទាំង 500 ព្រះបរមពុរិស័ទពពួកយក្សនឹងអត់មានឱកាសដើម្បីចូលទៅជិតដើម្បីចាប់ពពួក ឈ្មោះទាំង 500 អ្នកស៊ីដូចមុនទេព្រោះពពួកមនុស្សទាំង 500 នឹងបានដុតភ្លើងបានអង្គុយយាមមានដៃកាន់អាវុធតូចធំសពគ្រប់ពពួកយក្សនឹងមិនហ៊ានចូលទៅជិតកន្លងរាត្រីទៅផុតទៅផុតទៅចឹងទៅក៏អស់រាត្រីយក្សនឹងមិនអាចចាប់បានភ្លើងចឹងទៅពពួកឈ្មោះរទេះទាំង 500 នាំគ្នាចេញផុតផ្លូវកន្តារៈនឹងរួចផុតជីវិតចាប់ពីពេលនឹងចឹងទៅអញ្ចឹងពពួកឈ្មោះរទេះ ដែលដឹកនាំដោយព្រះបរមពុរិស័ទនឹងគឺអត់មានទុកភ័យទេសម្បីតែឡប់មកវិញមកដល់នគរពារាណសីក៏បានសុខសក្តិសុខដែរព្រោះតែមានតែព្រះបរមពុរិស័ទជាមេឈ្មោះដឹកនាំជាអ្នកសម្បូរទៅដោយបញ្ញាចេះនៅក្នុងឧបាយឆ្លៀសនៅក្នុងឧបាយសពគ្រប់បែបយ៉ាងព្រះបរមពុរិស័ទចេះមើលការបើសិនថាមេឃភ្លៀងមែននៅខាងមុខ ចូលទៅជាប្រមាណចម្ងាយប្រមាណផ្លេកបន្ទោចម្ងាយប្រមាណដុំពពកខ្មៅចម្ងាយប្រមាណផ្លេកបន្ទោចម្ងាយប្រមាណព្រះបរមពុរិស័ទដឹងទាំងអស់ប៉ុន្តែវាអត់មានផ្លេកបន្ទោវាអត់មានដុំពពកផ្ងាយតខ្មៅវាអត់មានសម្លេងផ្គររន្ទះអីចឹង
chăng bộ phụ ạ mà nó bật cát hai chăng tới đời bè bồng bồ để sát chiên nhà chli nòm bộ phụ mà nó thằng lái này chlòng phật thầy chấm này chấm muối rồi tê mà cầm tiệt đại chiên nhà mình chli mình sắm bộ bảy nhà nó nòm bộ phụ chấm muối rồi tê pram rồi nhà chùa thầy bật bằng anh trai đại chi bật chân tới được non bất chiết đó nó ngay chập tai bản năng ai nó non bất chiết đó nó cái chăng ao rôm đại bộ cô đại sắm bộ bảy nhà rồi mền chuôi khuôn ảnh bàn phong chuôi nhạc đất tây đời này chung bình bàn phong ở rùi phót chạm bì sạc đầy tục phê tăng lai bàn tay chân bố bố côl đã áp át bà nhà mình xâm bố bà nhà cứ nòm tốc đã khuôn ảnh nhưng mình ở chạy tế nòm tốc đó nhạc đất tây nên nơi rùm chương mùi tiết đôi chung mùi nhạc đất tây đây là ngông chẳng tì bàn phót trái sạp chẳng pram rồi nhạc châm này chung mùi đất tây bà rộng bố rì sát nâng ái cứ ở miền trung group phải để rồi phát triển bây giờ đây là con ông bây giờ đang chọn tại bên đằng anh khi nhóm bắt cá đàn na sôm gặp phải bằng công lý chấm đàn bơ liền.